ហ្នឹង ខ្ញុំមកសុំលាលែងហើយ លាលែងស្អីហើយទៀតហើយ អឺបើម៉ាក់ខ្ញុំប្រាប់ថាកន្លែងការងារមានសម្ពាធគាត់បាច់ឲ្យធ្វើទេគាត់ឲ្យទៅស្រុកធ្វើច្រែធ្វើជ្រៅធ្វើអង្ការនៅរស់នៅទឹកដីស្រុកខែវិញស្រួលជាងបើគាត់ថាកន្លែងការងារមានសម្ពាធបាច់ឲ្យខ្ញុំនៅទ្រាំធ្វើទេ កន្លែងណាក៏សម្ពាធដែរឡើយឯងសម្ពាធស្អីខ្លះឯងរៀបរាប់ប្រាប់អញមើល បើសម្ពាធកន្លែងការងារសិតតែពោះសិតតែខ្ពើមនុស្សចរិតពោះមនុស្សចរិតកពើអាហ្នឹងក៏សម្ពាធមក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 ផ្នែកដែរអាហ្នឹងហ៎បើដូចមីឯងពោះដែរនឹងដើរតែនិយាយដើមកូនចៅអាហ្នឹងក៏វាជាសម្ពាធរបស់កូនចៅមួយដែរកាលណាមេដើរនិយាយដើមកូនចៅអត់ល្អអញ្ចឹងហ៎វាសម្ពាធខ្ញុំវាច្រើនណាបានម៉ាក់ខ្ញុំប្រាប់ថាកន្លែងការងារមានសម្ពាធឈប់ឲ្យខ្ញុំនៅធ្វើហ្នឹង ហេម៉ូនអាចជ័យទៅណាទៅទឹកទឹកហើយវាកាត់ទៅទឹកទឹកទឹកឯកាលង្កោអ្នកដេកអត់តាន់គេណាហ៎វាទៅយូរនៅយូរហើយមិនទៅឥឡូវទៅទៀតហ៎ធ្វើការលឿនតិចមកណៃអញឈរចាំចាំជេហ្នឹងត្មងស្មានណាមកឯងមកពីណា គឺអាច ឯងមកធ្វើជូរតាអាចទេមែនអត់ធ្វើការទេមែនហ៎ ធ្វើតើវាឈឺជូតាអាចហ៎ អេអត់មានទេទៅមុខឯនេះហើយឯងមកតាអាចអាចប្រហែលដងហើយ អូក៏ជូអាចសោះហ្នឹងជូអាចអត់បានដែរមែន មិនជួតបានទេតែឯងនៅអត់មានធ្វើការទេឯងទៅចិត្តទៅតែធ្វើទឹកចឹងណា ទៅជូអាចថាទៅជូអាចហ៎ អាអញដឹងហើយទៅជួឯងហ្នឹងតែឯងឯងប្រហែលតោនក៏ជួមកអស់សង ឈឺឈឺពោះ អលឿនណានៅមួយមួយនៅហ្នឹងហើយមិនផងមកថៃទៀតអី ខូច តមកធ្វើខូចអលឿនតិចមកកុំកាត់ទៅទឹកទឹកទឹកពេកអាចអាចអាចអត់ឈប់សោះហ្មងហើយហើយវាស្អីទេហើយហ៎អញញ៉ាំមាត់ឡើយនេះ ណែជេអូខ្ញុំស្ងាប់ខ្ញុំងុយដេកដេកលូទៀតលើហើយទៅម៉ែអញទៅណាទៅម៉ែអញទៅណាទៅងុយដេ អី ក អានេះអលឿនមកហើយអលឿនមកហើយស្ងាត់ស្អីទៀតហើយ ទៅទៅតនៅជេខ្ញុំហ្នឹងដេកលូទៀតលើហើយ ហែងអលឿនណាអញទៅក៏បានដែរអលឿន អូយគាត់ទៅជូអាចផងមកវិញថតគេដែរ គ្រាន់តែទៅបន្ទប់ទឹកគ្រាន់អាចក៏មកដល់ជេរដាក់សម្ពាធតែយើងគឺទៅការងាររោងចក្រវគ្គខ្លាំងណាសំបីជួអាចក៏មានសម្ពាធផឹកទឹកក៏មានសម្ពាធលួចស៊ីអីក៏មានសម្ពាធសំបីតែយើងឆ្ងាបងុយដេកចឹងក៏មានសម្ពាធជេរក្បាលយើងហើយបើមាត់យើងវាចង់ឆ្ងាបអីហ្នឹងហើយយើងធ្វើមិន ឲ្យជេលឹងលឹងងុយដេក អឺអឺសំបីយើងឆ្ងាបអាយើងងុយដេកក៏មានសម្ពាធជេរក្បាលយើងហើយគិតថាយើងនឹងចង់ដេកកន្លែងការងារមែនបើយើងអឺ ហើយឲ្យអីទីជាងជេឲ្យមកជេបងបងងុយតែតែមេជេដឹងតែងុយដេកហើយចេះតែងុយដេកខ្ញុំខ្លាច ក៏បើមេងជេរទៅព្រោះមេងជេរទៅព្រោះ